ជួបគ្នាក្នុងគ្រាចៃដន្យនេះពិនជាបុណ្យនៃមន្តចិន្តាស្គាល់ផាំងស្គាល់ចិនស្គាល់ទាំងវាចាហើយផ្ដែផ្ដាំថាមេត្តាកុំបងភ្លេចខ្ញុំនេត្រាថតបានតែប្រាណស្រីពើជាសំណៅដល់ជាប់អារម្មណ៍បីបំបំពេលនាំផែចង្មុំនៅលើមន្ទុំត្រនុំនៃទ្វីបដនត្រីពេលណាចិន្តាកងវត្រៀមខ្លួនបានយល់ដួងផែព្រឹមព្រៃពេលរាត្រីស្រមៃឃើញមួនសំពោះក្លឹងខ្លួនពូននៅនិយសាបបោវិលវល់ដោយខ្យល់តនហាទៅរយចិន្តាដោយតាទេរូបស្រីចិន្តាគង្វល់ព្រៀមផ្លមានយល់ដួងផែព្រឹមព្រៃញញឹមលួងលោមហារតីនំបីឲ្យគេកើយលឺអរ៉ារាល់ពេលរាត្រីស្រមៃឃើញស្ងួនសំពោះក្លឹងខ្លួនពូននៅនិយសាបបោវិលវល់ដោយខ្យល់តនហាទៅរលចិន្តាដោយសារតែរូបស្រីមួយ